សួស្តីអូឡូកអ្នកស្ដាប់ជាទីមិត្តនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី3ខែកក្កដាឆ្នាំ2017នេះខ្ញុំស្រីអ្នកកេណានិងសហការីក្រុមផ្សាយកាមេរ៉ាភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ទីកិច្ចប្រចាំមានហុងចិនដាសូមជូនដាវរឿងលិព័រមានសំខាន់ៗនៅព្រឹកនេះ លោកម៉ាក្រុងបញ្ជាពីការគាំទ្ររបស់បារាំងចំពោះកងកម្លាំងប្រយុទ្ធប្រជាឆាំងនៅអំពើផេរវៈកម្មនៅអាហ្វ្រិកខាងលិចសមាជិកប្រតិភូអាមេរិកធ្វើទស្សនកិច្ចទៅប៉ាគីស្ថានដើម្បីពិភាក្សាអំពីសន្តិភាពនិងការប្រយុទ្ធប្រជាឆាំងនៅអំពើផេរវៈកម្មនៅអាហ្វហ្គានីស្ថានមនុស្ស14នាក់ត្រូវបានសម្លាប់នៅក្នុងការបំផ្ទុះគ្រាប់បែកឥតគិតមួយនៅជំរំជនផ្លាស់ប្តូរលំនៅក្នុងប្រទេសអ៊ីរ៉ាក់ នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសិក្តីរាជការអំពីអ្នកវិទ្យាសាស្ត្រវ័យក្មេងកម្ពុជាសង្ឃឹមថានឹងជាការប្រគល់មនុស្សយន្តលំដាប់ពិភពលោកនៅสหរដ្ឋអាមេរិកនិងសិក្តីរាជការមួយទៀតអំពីសាគម្មខ្នៃនៅរដ្ឋចតចាសហរដ្ឋអាមេរិកប្រារព្ធពិធីបុណ្យអុំទូកប្រចាំឆ្នាំដើម្បីរក្សាអត្តសញ្ញាណនិងវប្បធម៌ជាតិលោកអ្នកនឹងបានស្ដាប់សិក្តីរាជការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយមៀងខុងចិនដាសូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណា លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបញ្តុបផ្សាយរបស់ VA ភិរដ្ឋនី Washington ក្រុមតំណាងរាស្រ្តសំខាន់ៗមួយចំនួនរបស់អាមេរិកដែលដឹកនាំដោយលោកសមាជិកព្រឹទ្ធសភា John McCain បានធ្វើទស្សនកិច្ចទៅកាន់ប្រទេសប៉ាគីស្ថានកាលពីថ្ងៃអាទិត្យដែលនៅទីនោះពួកគេបានជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលនិងយោធាកំពូលៗដើម្បីពិភាក្សាអំពីចំណងទ្វេភាគី កិច្ចសហប្រតិបត្តិការដើម្បីប្រយោជន៍ប្រជាក្នុងអង្គើភេរវកម្មនិងកិច្ចខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់សន្តិភាពនិងសន្តិសុខនៅក្នុងប្រទេសអាហ្វហ្គានីស្ថានទស្សនៈកិច្ចនេះត្រូវបានធ្វើឡើងគណៈដដែលរដ្ឋបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែเตรียมបញ្ចេញយុទ្ធសាស្ត្រសង្គ្រាមថ្មីមួយនៅអាហ្វហ្គានីស្ថាននៅចុងខែនេះគណៈដដែលមានការចោទប្រកាន់ថាតានចម្រោកនៅក្នុងទឹកដីប៉ាគីស្ថានគឺកំពុងតែជួយការពារក្រុមតាលីបង់និងបង្កើនក្រុមអូទៀម សមអាចប្រិសិភីអាមេរិកបានបើកកិច្ចប្រជុំពិភាក្សានៅឯក្រសួងកាបរទេសដែលមន្ត្រីខាងប៉ាគីស្ថានគឺដឹកនាំដោយទីប្រឹក្សាផ្នែកគោលនយោបាយកាបរទេសគឺលោកសាថាចអាស៊ីសលោកអាស៊ីសបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ផ្លូវការមួយបន្ទាប់ពីកិច្ចប្រជុំនេះបានបញ្ចប់សេចក្តីថ្លែងការណ៍នោះបានឲ្យដឹងថាលោកអាស៊ីសបានថ្លែងទៅការកណែប្រតិភូនេះអំពីជោគជ័យរបស់កងកម្លាំងសន្តិសុខប៉ាគីស្ថានចំពោះការប្រយុទ្ធប្រឆាំងអំពើភេរវកម្ម នឹងបានปรับដល់ពួកគេថាបណ្ដាញភេរវកម្មត្រូវបានកម្ចាត់ហើយដែនចម្រុះក្រមឧទ្ទាមក៏ត្រូវបានកម្ចាត់ផងដែរលោកទីប្រឹក្សាអាស៊ីសក៏បានថ្លែងទៅកាន់កណៈប្រតិភូទីតថាប្រទេសប៉ាគីស្ថានទន្ទឹងរងចាំការសហការគ្នាជាមួយនឹងសហរដ្ឋអាមេរិកទៅលើកិច្ចខិតខំប្រឹងប្រែងនានាដែលមានកោបបំណ្ណងលើកម្ពស់ភាពធ َت ធេនិងភាពរុងរឿងនៅក្នុងប្រទេសអាហ្វហ្គានីស្ថាន អាហ្វ្រិកខាងលិចនិងបារាំងត្រូវតែសហការគ្នាដើម្បីលុបបំបាត់អំពើភេរវកម្មនេះបយងតាមសម្តីរបស់លោកប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងដែលបានថ្លែងកាលពីថ្ងៃអាទិត្យនៅក្នុងពិធីបើកប្រជុំកំពូលក្នុងរដ្ឋធានីបាម៉ាកូនៃប្រទេសម៉ាលីស្តីពីការបង្កើតកងកម្លាំងថ្នាក់នំបន់មួយដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមលោកម៉ាក្រុងបានថ្លែងថា បារាំងនឹងផ្ដល់ការគាំទ្រផ្នែកយោធាក៏ដូចជាយានយន្តចម្បាំងចំនួន70គ្រឿងសម្រាប់កងកម្លាំងចម្រុះថ្មីមួយក្នុងការប្រយុទ្ធប្រឆាំងនឹងភេរវករនៅក្នុងតំបន់នេះប្រទេសម៉ាលីប្រទេសប៊ូគីណាហ្វាសូប្រទេសឆាតប្រទេសម៉ូរីតានីនិងប្រទេសនីហ្សេបានត្រូវបានហៅថាប្លុក G5 Hase Sahel បានឲ្យដឹងថាខ្លួនកំពុងតែសហការគ្នា ដើម្បីផ្ដាល់កងកម្លាំងប្រយុទ្ធប្រឆាំងនឹងការកើនឡើងអសន្តិសុខនិងការវាយប្រហារពីសំណាក់ក្រុមរដ្ឋអ៊ីស្លាមដែលផ្ដាល់ផលប៉ះពាល់ដល់ប្រទេសពួកគេកងកម្លាំងរបស់ប្លុក G5 Sahel នឹងជួយគ្រប់គ្រងដល់កងកម្លាំងបារាំងចំនួន4000និងកងកម្លាំងរក្សាសន្តិភាពអង្គការសហប្រជាជាតិចំនួន11000ដែលកំពុងតែប្រតិបត្តិការនៅក្នុងតំបន់នេះ គណៈដាល់មីដឹកនាំទាំង6នាក់ថ្លែងសនត្រកថាអំពីការកើនឡើងការគម្រាមកំហែងការវាប្រហារបស់ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសរបស់ខ្លួនក្រុមនូសាតអល់អ៊ីស្លាមវ៉ល់មូស្លីមីនដែលមានតំណែងតំណងក្នុងក្រុមអាល់កៃដាបានចេញវីដេអូមួយបង្ហាញពីចំណាប់ខ្មាំងអឺរ៉ុបចំនួន6នាក់ដែលខ្លួនបានចាប់កាលពីប្រមាណឆ្នាំមុនចំណាប់ខ្មាំងម្នាក់ក្នុងចំណោមនោះ ដ <plains> ែលត្រូវបានគេមើលឃើញនៅក្នុងវីដេអូដែលត្រូវបានបញ្ចេញកាលពីថ្ងៃសៅរ៍គឺជាស្ត្រីជនជាតិបារាំងម្នាក់ឈ្មោះថាសូហ្វីប៉េត្រូនីនដែលត្រូវបានគេចាប់ចម្រិតពីទីក្រុងកាវនៃប្រទេសម៉ាលីកាលពីខែធ្នូអ្នកបំផ្ទ у ក្របបៃអន្តខិតម្នាក់បានសម្លាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន14នាក់នៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃអាទិត្យនៅឯជំរំមួយ សម្រាប់ក្រ <querwa> ុមគ្រួសារដែលត្រូវផ្លាស់ប្តូរលំនៅដោយសារការប្រយុទ្ធគ្នាមនុស្សចំនួន13នាក់ក៏បានរងរបួសនៅក្នុងការវាយប្រហារទៅលើចម្ងំនេះផងដែរដែលចម្ងំនេះស្ថិតនៅបែកខាងលិចក្រលត់រដ្ឋធានីរាម៉ាឌីនៃខេត្តអានបានៅមិនទាន់មានការអះអាងទទួលខុសត្រូវភ្លាមភ្លាមនៅឡែកទេចំពោះការវាយប្រហារនេះកងកម្លាំងអ៊ីរ៉ាក់បានដណ្ដើមយកទីក្រុងរាម៉ាឌីនិងទីក្រុងវ៉ូលូចា ពីកងកម្លាំងក្រុមរដ្ឋអ៊ីស្លាមត្រឡប់មកវិញប៉ុន្តែក្រុមរដ្ឋអ៊ីស្លាមនៅតែបន្តកាន់កាប់បែកខាងเล็กនៃខេត្តនេះអាកីភេ1បានសម្រាប់មនុស្សអស់យ៉ាងហោចណាស់ម្នាក់នៅជំរំជនភេរខ្លួនស៊េរី1នៅឯបេកាវ៉ាលីក្នុងប្រទេសលីបង់ភ្លើងឆាបឆេះនិងពពកក្រាស់ដែលពោពេញទៅដោយផ្សែងខ្មៅត្រូវបានគេមើលឃើញកាលពីថ្ងៃអាទិត្យនៅក្បែរក្រុងកាប់អេលីយ៉ាដែលមានចម្ងាយប្រមាណ1ម៉ោងពីរដ្ឋធានីបេរត ຕ້ອງប្រハៃ100ត្រូវបានឆេះដែលបណ្ដាលឲ្យជំរំបានខ្លាយទៅជាផេះផង់ដោយនៅសល់តែបង្គុនអនាម័យមួយចំនួនតែប៉ុណ្ណោះនេះបើយោងតាមសមាជិកមន្ត្រីសង្គ្រោះបន្ទាន់ម្នាក់ដែលបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Associated Press មនុស្សជាង100នាក់បានចោះឈ្មោះរស់នៅក្នុងជំរំជនភៀសខ្លួនសេរីនៅក្នុងប្រទេសលីបង់អតីតតន្យានយោបាយរដ្ឋមន្ត្រីអ៊ីស្រាអែលលោក Ehud Olmert ត្រូវបានដោះលែងចេញពីពន្ធនាគារកាលពីថ្ងៃអាទិត្យ ប្រហែលថ្ងៃបន្ទော်ពីក្រុមព្រឹក្សា1បានសម្្រាច់ដោះលែងលោកមុនកាលកំណត់ការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល27ខែពីបាត់ពករលួយលោកអល់ម៉តអាយុ71ឆ្នាំបានចេញពីពន្ធនាគារម៉ាយាស៊ីយ៉ាហ៊ូនៅកណ្ដាប្រទេសអ៊ីស្រាអែលដោយមិនបានថ្លែងអ្វីទៅកាន់អ្នកក្សត្រនោះទេលោកត្រូវបានកាត់ទោសកាលពីឆ្នាំ2014ចំពោះការទទួលប្រាក់សំណូកសុខប៉ាន់ក្នុងទឹកប្រាក់រាប់ម៉ឺនដុល្លារ ពកព័ន្ធនឹងគម្រោងអចលនទ្រព្យដោះចម្ងងចម្ការមួយនៅក្នុងទីក្រុងយេរូសាឡឹមគណៈដែលលោកកំពុងកាន់ដំណែងជាអភិបាលក្រុងនោះប្រធានាធិបតីអាមេរិកលោក Donald Trump កំពុងតែផ្តល់យោបល់ថារដ្ឋជាច្រាននៅអាមេរិកដែលបដិសេធមិនព្រមផ្តល់ព័ត៌មានអំពីបញ្ជីឈ្មោះអ្នកបោះឆ្នោតដល់គណៈកម្មាធិការមួយនៃសិទ្ធិវិមានដែលត្រួតពិនិត្យមើលលើការបន្លំសន្លឹកឆ្នោតមានអកំបាំងលក្ខនឹងសាធារណជន នៅក្នុងប្រអប់បញ្ញិមតិមួយលើកម្ដងសង្គមទ្វីរលោក트럼បបាននិយាយថាការសំទោសលោក트럼បបាននិយាយកាលពីថ្ងៃសៅរ៍ថារដ្ឋជាច្រើនកំពុងតែបដិសេធមិនព្រមផ្តល់ព័រមីនដល់គណៈកម្មាធិការត្រួតពិនិត្យមើលការបំឡំចម្លឹកច្បាស់លាស់នោះទេសាស្ត្រាទី11នៅខេត្តស៊ីមរៀមមួយក្រុមនឹងមកចូលរួមការប្រគួតប្រជែងការផលិតមនុស្សយួនលំដាប់ពិភពលោកនៅអាមេរិក ការប្រកួតនេះនឹងប្រព្រឹត្តទៅឡើងចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ខែកក្កដាខាងមុខនេះនៅក្នុងរដ្ឋធីនីវ៉ាស៊ីងតោននាងហុងចិនដានៃ VOA បានពិភាក្សាជាមួយនឹងក្រុមសិស្សដែលផលិតមនុស្សយុវជននៅរដ្ឋធីនីវ៉ាស៊ីងតោនមុនពេលដែលពួកគេចេញដំណើរមកប្រកួតសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតអំពីរឿងនេះបន្តទៅនេះគឺជាព្រឹកថ្ងៃអាទិត្យដែលមានអាកាសធាតុត្រជាក់ល្មមប៉ុន្តែមានដូចយុវជនដតីទៀតដែលមានវ័យស្រករពួកគេចំទីនឹងមិត្តភក្តិរបស់នាង អង្គួយនៅមកកុំព្យូទ័រមួយគ្រឿងជាចិត្តពិភាក្សាគ្នាជាមួយនឹងគ្រូដឹកនាំរបស់ពួកគេដែលស្ថិតនៅសហរដ្ឋអាមេរិកអំពីការផលិតមនុស្សយន្តចង់បិទចូលនៅលើកលនាវេទកាគេឲ្យចង់សាកបកកាយអីមួយហើយយើងអាចមានឈ្មោះល្បីល្បាញក្នុងស្ពតទូឲ្យណែនបងនេះគឺជាក្ដីស្រមៃរបស់ចន្ទធីអាយុ17ឆ្នាំដែលកំពុងសិក្សានៅក្នុងវិទ្យាល័យមួយក្នុងខេត្តសៀមរាបនាងបន្ថែមថានៅពេលដែលនាងទំនេយពីការសិក្សាចិត្ត ជាស៊ីឌីដែលខូចខុយនៅផ្ទះចូលតាមវាមិនបាច់ដល់វាចៃឬវាមិនបាច់ដល់វាទីយើងដាក់នេះទៅវាចូលវាចូលហើយវាចេញជារូបរបស់ខំទួឆោវិញវិញចន្ទធីកើតក្នុងគ្រួសារក្រីក្រម្ដាយរបស់នាងគឺជាមេផ្ទះហើយពុករបស់នាងរកចំណូលតាមរយៈការប្រកបរបរនេសាទត្រីដែលស្ទើរតែរកប្រាក់មិនបានគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ចន្ទធីនិងបងប្អូនទាំង11នាក់របស់នាងប៉ុន្តែអ្វីៗប្រហែលជានឹងផ្លាស់ប្ដូរនៅខែក្រោយនេះ ចន្ទធីនឹងមត្រួមក្រុមរបស់នាងចំនួន5នាក់ទៀតនឹងធ្វើដំណើរមកសហរដ្ឋអាមេរិកដើម្បីចូលរួមនឹងក្នុងការប្រកួតប្រជែងមនុស្សយន្តលើកដំបូងបង្អស់ដែលរៀបចំឡើងដោយ First Global ដែលជាអង្គការមិនស្វែងរកប្រាក់ចំណូលមួយការប្រកួតប្រជែងនេះនឹងធ្វើឡើងនៅសាល DAR Constitution Hall ក្នុងរដ្ឋធានី Washington ពីថ្ងៃទី16ដល់ថ្ងៃទី18ខែកក្កដាចន្ទធីបង្ហាញអារម្មណ៍របស់នាងថា បងស្រីរបស់ចន្ទធីគឺអ្នកស្រីឆើតសុជាដែលជាស្រ្តីមេផ្ទះនឹងរស់នៅក្នុងស្រុកសៀមរាបនិយាយថាអ្នកស្រីមានចិត្តសប្បាយរីករាយណាស់ដោយការខិតខំប្រឹងប្រែងរបស់បងស្រីអ្នកស្រីកំពុងទទួលបានលទ្ធផលអ្នកស្រីថ្លែងថាសប្បាយចិត្តអ្នកអូនបានទៅដល់ស្រុកគេអញ្ចឹងណាហើយងាយបានទៅសិកពុទ្ធគេមួយទីទៀតតែយើងមិនដល់បានទៅព្រះសាសនាធម្មតា កាលពីខែមករាអង្គការ Caring for Cambodia ដែលហៅកាត់ថា CFC ដែលមានមូលដ្ឋានក្នុងខេត្តសៀមរាបបានជ្រើសរើសក្រុមសិស្សនេះពីកម្មវិធីបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍របស់ខ្លួននៅក្នុងវិទ្យាល័យរ័តចំនួន2ក្នុងខេត្តសៀមរាបពួកគេនឹងប្រកួតប្រជែងជាមួយនឹងក្រុមយុវជនដទៃទៀតមកពីប្រទេសចំនួន163ចាំធូអាយុ18ឆ្នាំដែលជាមេក្រុមមានការត្រីអរយ៉ាងខ្លាំងដែលត្រូវបានគេជ្រើសរើសឲ្យចូលរួមក្នុងការប្រកួតប្រជែងមនុស្សយុវនីនេះ ចន <resultation> ្ទធូបាននិយាយថាគាត់អត់មានអារម្មណ៍ថាវាសុវ័យពេលពេលអរពេលអំណឹកស្មានតែគ្រាន់ឲ្យបានខ្លាច់ចូលបានចូលរួមរៀនពលឹងហើយបានតែប្រកួតនៅអាមេរិកទៀតស្មានទៅត្រេបបានអង្គការ First Global ផ្ដល់ដល់ក្រុមដែលចូលរួមប្រកួតប្រជែងនីមួយនីមួយនៅសម្ភារៈសម្រាប់ផលិតមនុស្សយុន្តនិងគ្រូដឹកនាំម្នាក់នៅអាមេរិកដែលអាចណែនាំដល់ពួកគេពីការផលិតមនុស្សយុន្តបាន គ <Sess> ោល <Sess> បំណងនៃការប្រកួតប្រជែងនេះគឺដើម្បីលើកទឹកចិត្តក្មេងចំនួនក្រោយឲ្យឈោងចាប់យកអាជីពក្នុងវិស័យវិជ្ជាជីវៈនិងបច្ចេកវិទ្យាប្រធានបទនៃការប្រកួតក្នុងឆ្នាំនេះគឺការតទួលបានទឹកស្អាតឲ្យមនុស្សយុន្តដែលចូលរួមប្រកួតនិងតទួលបានពន្ធុតាមរយៈការស្រង់កាកសំណល់ពុលចេញពីទឹកអ្នកស្រី Kristen Spulstra អនុប្រធានអង្គការ CFC ប្រចាំនៅកម្ពុជាបានថ្លែងថាក្រុមសិស្សទាំងនេះបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងទៅលើគម្រោងនេះ អ្នកស្រីបាននិយាយយ៉ាងដូចនេះថា They worked hard and they cooperated and collaborated together and they built something that they never would have imagined that they could build ពួកគេខិតខំប្រឹងប្រែងហើយពួកគេបានពោរដៃគ្នានឹងសហការគ្នាហើយពួកគេបានផលិតនៅអវ័យដែលពួកគេមិនដាច់សម័យថាខ្លួនអាចធ្វើបានក្រុមអ្នកវិទ្យាសាស្ត្រវ័យក្មេងនេះបានចាប់ផ្ដើមផលិតមនុស្សយន្តរបស់ខ្លួនកាលពីខែមីនានិងបានចំណាយពេលវេលាលើការផលិតនេះ4ឬ5ថ្ងៃក្នុងមួយសប្តាហ៍ នៅរອບពេលដែលពួកគេមានពេលទំនេរពីការសិក្សាលោកកឹមវណ្ថេនដែលជាប្រធានគ្រប់គ្រងបញ្ជីតំណែងនៃអង្គការ CFC ហើយក៏ជាគ្រូដឹកនាំរបស់ក្រុមសិស្សនេះផងនោះបាននិយាយថាសំណឹកខាងដែលខ្ញុំឃើញពីក្រុមគណនីហ្នឹងគឺជាចិត្តក្រុមផ្សេងរបស់ពួកគាត់បាទអឺដោយសារតែអវ័យក្រុមយ៉ាងនេះយើងស្ពើហ្នឹងគឺដំមងទាំងអស់លោកបានបន្តថែមថាអវ័យអវ័យគឺថ្មីសម្រាប់សិស្ស មិនថាខាងផ្នែកវិស្វកម្មខាងផលិតទៅលើសម្ភារៈដែលផ្ដាល់ពី First Global ការសរសេរកូដនិងការសរសេរកម្មវិធីបញ្ចូលទៅក្នុងមនុស្សយន្តនោះទេការផលិតមនុស្សយន្តនេះគឺមិនគ្រាន់តែជាបតពិសោធន៍ថ្មីមួយសម្រាប់សិស្សតែប៉ុណ្ណោះទេប៉ុន្តែក៏ជាបតពិសោធន៍ថ្មីមួយសម្រាប់គ្រូដឹកនាំនិងគ្រូបង្រៀនរបស់ពួកគេនៅអង្គការ CSC ផងដែរនេះបើយោងតាមអ្នកស្រី Spulstra លោក ah វឿនវាន់ថាដែលជាប្រធានគ្រប់គ្រងកម្មវិធីបច្ចេកវិទ្យាបរមៀននិងសារគមនាគមន៍បានថ្លែងថាមានមួយនិស្សិតមែនតើពីព្រោះពួកគាត់ដែលចាប់ដើមរៀនការបង្កើតប្រព័ន្ធនោះគឺក៏ទើបចាប់ដើមប្រហែលខែនេះឯងចៃលិភីនៅក្នុងការប្រគល់ប្រជ័យនេះនឹងទទួលបានពានរង្វាន់មាសប្រាក់និងសម្ដ្រិត ដោយយងទៅតាមបន្ទុករបស់ពួកគេនៅក្នុងផ្នែកនេះមួយនេះមួយដោយជេកាសហការគ្នានឹងស្មារតីការងារជាក្រុមជាដើមទាំងចន្ទធីនិងចន្ទធូសង្ឃឹមថាក្រុមរបស់ពួកគេនឹងឈ្នះនៅក្នុងការប្រកួតប្រជែងនេះនេះជាសម្ដីរបស់អ្នកស្រីស្ពូលស្ត្រាអង្គការ CFC ផ្ដាល់សំភារៈនឹងការគាំទ្រដល់សាលារៀនរដ្ឋមួយចំនួននៅក្នុងខេត្តសៀមរាបចាប់ពីថ្នាក់មត្តេយដល់ថ្នាក់បរិញ្ញាបត្រអង្គការដែលមានអាយុកាល14ឆ្នាំនេះបានរៀបចំគណៈវិធិសិក្សាបន្ថែមជាជ្រើន ដល so ់សិស្សដែលសិក្សាក្រោមកម្មវិធីរបស់ខ្លួនដោយរួមបញ្ចូលទាំងការអប់រំសុខភាពកីឡាសិល្បៈកុំព្យូទ័រភាសាអង់គ្លេសនិងបំពេញជីវិតផងដែរកាលពីឆ្នាំ2015អង្គការ CFC បានចាប់ផ្ដើមបង្រៀនកម្មវិធីបច្ចេកវិទ្យាព័ត៌មាននិងសារកមនាគមន៍ដល់សិស្សថ្នាក់វិទ្យាល័យរបស់ខ្លួនអ្នកស្រីចេមីអាមីលីโอជាប្រធាននឹងជាស្ថាបនិកនៃអង្គការ CFC នេះអ្នកស្រីបានថ្លែងថាអង្គការ CFC សង្ឃឹមថា នឹងពង្រីកវគ្គសិក្សាវិជ្ជាសាស្ត្រនិងបច្ចេកវិទ្យារបស់ខ្លួនដល់សេះដីទៀតបន្ទော်ពីទទួលបានប័ណ្ណពិសោធន៍ពីការប្រកួតប្រជែងនេះសាររបស់ចន្ទធីដល់សេះដីទៀតដែលពំមានឱកាសដូចនាងគឺថាសូមឲ្យដល់អស់ក្នុងចំពោះកថាខោសាឬបាទពីកថាផ្សេងៗដែលនៅជុំវិញចាត់តែត្រង់គេឬអៅមឹងគេនឹងអង្កាត់កំអង្កសង្គមឲ្យកាត់តោសួរខ្ញុំប្រមានសុំរាជការវិរដ្ឋនី Washington nhổm hồng trên đá, VOA សហគមន៍ខ្មែរនៅរដ្ឋចតចាខិតខំរក្សាវប្បធម៌របស់ខ្មែរបើទោះបីជាពួកគេបានឃ្លាតឆ្ងាយមាតុភូមិកំណត់ជាយូរឆ្នាំមកហើយក៏ដោយចាប់តាំងពីឆ្នាំ2011មកសមាគមខ្មែរមួយតែងតែប្រម៉ូសមាជិកនិងអ្នកស្ម័គ្រចិត្តចូលរួមនៅក្នុងពិធីបណ្ណអុំទូកប្រចាំឆ្នាំដើម្បីរក្សាអត្តសញ្ញាណជាតិនិងវប្បធម៌ដ៏សម្បូរបែបរបស់ខ្មែរលោកម៉ែនកឹមសីនៃ VOA ជួនសិក្ដីរាយការណ៍នេះពីទីក្រុងអាតឡန္តារដ្ឋចតចាដូចតទៅ ជារៀងរាល់ឆ្នាំនាយចុងរដូវក្តៅសហគមន៍ខ្មែរនៅក្នុងរដ្ឋច ო ចាមានឱកាសបង្ហាញនៅវប្បធម៌ដ៏សម្បូរបែបរបស់ខ្លួនតាមរយៈការចូលរួមប្រកួតក្នុងពិធីអំទុករបស់សហគមន៍អាស៊ី Atlanta Dragon Boat Race Festival កញ្ញា Raphel ប្រធានសមាគមខ្មែរអាមេរិកក្នុងរដ្ឋច ო ចាបានបញ្ជាក់ថាទូកនេះពួកខ្ញុំរដូវឆ្នាំសមាគម Khmer អាមេរិកក្នុងរដ្ឋច ო ចា ចូលទៅប្រកួតជាមួយអឹមក្រុមផ្សារគ្រប់គ្នាអឹមច្រើនតែមានអឹមទូកទូកនោះមានប្រហែល60អឹម team ចាប់តាំងពីឆ្នាំ2011មកទូកដែលមានអ្នកអ៊ំខ្មែរអាមេរិកតែងតែមានវត្តមានចូលរួមក្នុងពិធីដោះស្រោបបំប្រងនេះលោកស្រីសុភាពឡាមស្ថាបនិកសមាគមខ្មែរអាមេរិកនៅរដ្ឋចត្យាបានពន្យល់ពីការបង្កើតទូកងនេះថាក្រុមផ្សារខ្ញុំបូរ៉េឡានគាត់អាច ជ um, ja. <rot gardening trees> ា sponsor អមកងយុវជនទូបមួយហើយនឹងណែគាត់ចាយទូបជាមួយក្រុមហ៊ុនគាត់ប៉ុន្តែឃើញទូបខ្មែរទេហើយបង្កើតទូបខ្មែរដល់តើចាខោពីទងត្រីទូងក្នុងប្រទេសកម្ពុជាទូប្រណាំងនៅទីនេះមានលម្អដោយរូបក្បាលនេះដែលមានរាជនាប័ត្ររបៀបចិនការប្រកួតធ្វើឡើងនៅក្នុងតន្លេឡាននេះហើយតេទៀងអ្នកទេសនាជាច្រើនពាន់អ្នក ឲ្យមកគាំទ្រក្រុមរបស់ពួកគេរៀងរៀងខ្លួនលោកមាសសុខឿតអតីតប្រធានក្រុមអមតุกបញ្ជាក់ថាក្រុមទូខ្មែរតែងតែនាំមកនៅមោទនភាពសម្រាប់សហគមន៍ផងដែរយើងខ្ញុំឆ្លាប់បានទទួលចាប់ឋានៈលេខ2ដំបូងចាប់លេខ3ក្រោយមកលេខ2ហើយឆ្នាំចុងគេចាប់ខ្ញុំមកលេខ1ពិធីនេះក៏មានបង្ហាញមហូបអាហារខ្មែរផងដែរលោកមាសសុខឿតយល់ថាការហាត់អមតุกនិងការចូលរួមប្រកួតក៏ផ្តល់ជាឱកាស ឲ្យសមាជិកនៃសហគមន៍ខ្មែរបានមកជួបជុំគ្នាដើម្បីពង្រឹងមិត្តភាពដោយសារតែពលរដ្ឋខ្មែរនៅរតជោចាមានច្រៀង1មឺននាក់ប៉ុន្តែកម្រមានឱកាសជួបជុំគ្នាក្រៅពីពិធីបុណ្យដូចនេះទេកម្មវិធីនេះដែរក៏យើងបង្កើតដើម្បីជួបជុំគ្នាហើយយើងមានអង្គសាច់ញាមអីនៅតាមកលលែងភពដែលគេកលែងដាក់ទូកហ្នឹងបង បាទយកយើងហាត់៣ដងអញ្ចឹងយើងនាំគ្នាទៅអាំងសាច់ញ៉ាំអញ្ចឹងទៅជួបប្រសាទតេតទងគ្នាដេញដោគ្នាប៉និកបនូដើម្បីស្កល់គ្នាទៅវិញទៅមកហើយនឹងជួយអំពីបច្ច័យកម្មបស់សង្គមរបស់យើងផងហើយវាចំណេញផងហើយពង្រៀនគ្នាគ្នាចំណន់ក្រៅនេះឲ្យវាស្កល់ថាអរណែខ្មែរយើងមានវត្តធរនេះមួយដាលអំពីទូកឡើងកំសានហើយវាជាកលាមួយឲ្យយើងនឹងមានថាហាត់លំហាត់ដល់កាយសម្ភារៈរបស់យើងផងដែរនេះជាផ្នែកមួយនៃសកម្មភាពរបស់សមាគមខ្មែរអាមេរិកាំងនៅរដ្ឋច័រចាក្នុងការខិត នឹងជួយពង្រឹងសហគមន៍គំផ្លែជាពិសេសអ្នកចំនួនក្រៅឲ្យជួយបន្តជ្រោមជ្រែងមរតកផ្លែបន្តទៅទៀតកញ្ញារ៉ាផែលបានបន្ថែមថាខ្ញុំជឿថាអឺអេឡូនីអឺពីអឺលោកពូលោកអ៊ំចាស់នឹងក្រុមដំណងកោដូចខ្ញុំបានជួយសមាគមនេះអាចបានជួយពង្រឹងឲ្យផ្សារផ្សារជាប់អឺស្វាមីមេត្រីរបស់ពូខ្ញុំដើម្បី អឹមសារចរអឹមសភាពាស្ថានភាពទាំងអស់ឲ្យយើងបានសង្ស័យទៅទៀតសម្រាប់អឹមសម្រាប់កងក្មេងអឹមតាំងថតរស្មីទាំងទឹកមុតទៀតកម្មវិធីអមទូកឆ្នាំនេះនឹងរៀបចំឡើងនៅថ្ងៃទី9ខែកញ្ញាខាងមុខនេះហើយសហគមន៍ខ្មែរកំពុងតែស្វ័យរកអ្នកសមាជិកអមទូកដោយមន្តចង់ឲ្យឱកាសដ៏ល្អប្រចាំឆ្នាំនេះកន្លងផុតទី រាយការណ៍ពីទីក្រុង Atlanta រដ្ឋ Georgia ខ្ញុំ Mainkram Seng VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនឹងក្នុងការផ្សាយរបស់ VOA នៅវិទ្យុនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA នៅវិទ្យុនេះយើងខ្ញុំអញ្ជើញលោកអ៊ូវីរៈ ប្រធានវេទិកាអនាគតមកពិភាក្សាប្រធានបទអំពីការបំពេញតាមការសន្យាក្នុងពេលឃោសនាផលប្រយោជន៍ជាតិនិងផលប្រយោជន៍បុគ្គលតទៅទៀតនេះនាងហុងចិនដាសូមជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាចាស់សូមអរគុណលក្ខណាក្រុមហ៊ុនអេលក្រូនិក Samsung បានឲ្យដឹងថា ក្លូនបានចាប់បដារមលុបទូរសាស្របឆ្នៃឡើងវិញប្រភេទ Galaxy Note 7របស់ខ្លួនក្នុងសប្តាហ៍នេះនៅក្នុងប្រទេសកូរ៉េខាងត្បូងទូរសាស្របប្រភេទ Galaxy Note 7នេះត្រូវបានប្រមូលចូលក្លាំងវិញកាលពីឆ្នាំមុនដោយសារតែថ្មរបស់វាអាចឡើងក្តៅខ្លាំងនិងអាចឆេះបានទូរសាស្របឆ្នៃឡើងវិញនេះនឹងប្រើប្រាស់ថ្មខុសពីមុនប្រធានាធិបតីអាមេរិកលោក Donald Trump បាននាយីវីប្រហាទៅលើប្រព័ន្ធផ្សព្វផ្សាយព័ត៌មានអាមេរិកកាលពីថ្ងៃអាទិត្យដោយលោកបាទបង្ហោះវីដេអូមួយលើបណ្ដាញសង្គម Twitter បង្ហាញពីរូបលោកវីប្រហាទៅលើទីភ្នាក់ងារសារព័ត៌មាន CNN ដែលឥឡូវនេះលោកហៅបណ្ដាញសារព័ត៌មានមួយនេះថាជាបណ្ដាញសារព័ត៌មានបោកប្រលំ អ្នកប ਾਕ គ្រប់បៃអ okay. តិខ oh. mm -hmm. okay. ៀតនៅក្នុងរົດយន្តមេញបាទមិនផ្ទុះខ្លួនឯងកាលពីថ្ងៃអាទិត្យនៅ Ataris Square នៅកណ្ដាលក្រុង Damascus នឹងបានសម្រាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន8នាក់នឹងធ្វើឲ្យរបួសចំនួន12នាក់នេះបយងតាមទូរទស្សន៍របស់រដ្ឋមួយអង្គការ Syrian Observatory for Human Rights បានផ្សាយថាទួលេខអ្នកស្លាប់មានដល់21នាក់នឹងបានព្រមៀនថាទួលេខអ្នកស្លាប់នឹងអាចកើនឡើងខណៈដែលទួលេខរងរបួស ក <imitation> ំពុងថត់ក្នុងស្ថានភាពគម្រាមកំហែងដល់ជីវិតកងកម្លាំងសន្តិសុខស៊ីរីបានឲ្យដឹងថាពួកគេបានតាមរត់យន្តអ្នកបំផ្ទੂគ្របបែកចំនួន3គ្រឿងដោយបានបំផ្លាញរົດយន្តចំនួន2គ្រឿងនៅឯច្រកចូលទៅកាន់ទីក្រុងមុនពេលដែលពួកគេបានធ្វើការវាយប្រហារបានវីដេអូលឺកញ្ចក់ទូរទស្សន៍របស់រដ្ឋបង្ហាញឲ្យឃើញនៅរົດយន្តចំនួន2គ្រឿងកំពុងឆេះនឹងមានបំ ளை រົດយន្តនៅតាមផ្លូវទៅឱកាសយានដ្ឋានផងដែរ អ <Nee liksomality> <Nee> like <sharp> <Lamborghini> <safe> ្នកបើកបររថយន្តទី3ពីដំបងឡាយបានរត់កាច់ចាញ់ពីអាញាធនឹងបានមកផ្ទុះខ្លួនឯងនៅ Atteris Square បន្ទាប់ពីព្រើបានអាញាធឡំពួតក្រុមតំណាងរាសំខាន់ៗមួយចំនួនរបស់អាមេរិកដែលដឹកនាំដោយលោកសមាជិកព្រឹទ្ធសភា John McCain បានធ្វើទស្សនកិច្ចទៅកាន់ប្រទេសប៉ាគីស្ថានកាលពីថ្ងៃអាទិត្យ ដែលនៅទីនោះពួកគេបានជួបជាមួយមន្ត្រីរដ្ឋាភិបាលនិងយោធាកម្ពុលកម្ពូលដើម្បីពិភាក្សាអំពីចំណងទ្វេភាគីកិច្ចសហប្រតិបត្តិការដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងកិច្ចខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់សន្តិភាពនិងសន្តិសុខនៅក្នុងប្រទេសអាហ្វហ្គានីស្ថានទស្សនៈកិច្ចនេះត្រូវបានធ្វើឡើងខណៈដែលរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែត្រៀមបញ្ចេញយុទ្ធសាស្ត្រសង្គ្រាមថ្មីមួយនៅអាហ្វហ្គានីស្ថានក្នុងចំខែនេះ គណៈដែលមានការចោទប្រកាន់ថាដើរចម្រោកនៅក្នុងទឹកដីប៉ាគីស្ថានគឺកំពុងទៅជួយការពារក្រុមតាលើបងនិងបង្កើនក្រុមអ៊ូទៀមសមាជិកព្រឹទ្ធសភាអាមេរិកបានបើកកិច្ចប្រជុំនៅឯក្រសួងការបរទេសដែល ಮಂತ್ರಿ ខាងប៉ាគីស្ថានគឺដឹកនាំដោយទីប្រឹក្សាផ្នែកគោលនយោបាយការបរទេសលោកសាថាចអាស៊ីសលោកអាស៊ីសបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីកិច្ចប្រជុំនេះបានបញ្ចប់ ផ្សាយរបស់ VOA នៅព្រឹកនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmai.voanews.com សំឡេងអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទី